ប្អូនថា3ឆ្នាំហើយមិនត្រឹមតែអត់សល់លុយទេតែថែមទាំងបំណុលនៅខ្មែរហ្នឹងអត់ទាន់សល់រួចទៀតបងប្អូនសូមជួយ Subscribe ហើយ Share ម្នាក់មួយផងអឺសម្រាប់បងប្អូនដែលមកកូរ៉េរឿងលុយកាក់គឺជារឿងសំខាន់ណាស់បងប្អូនកុំគិតថាវាងាយពេកកុំគិតថាលុយដែលយើងរកបានពីមួយខែទៅមួយខែហ្នឹងអស់ខែហ្នឹងហើយនៅសល់ខែក្រោយទៀតកាលណាដែលយើងអត់ចេះចាត់ចែងលុយរបស់យើងច្បាស់ជាអត់នៅមួយយើងទេអានេះមិនមែនសម្រាប់តែបងប្អូនទេណាក៏ខ្ញុំធ្វើសម្រាប់រំលឹកខ្លួនឯងដែរហើយខ្ញុំក៏ជាអ្នកដែលអត់សល់លុយដែរគឺយើងបានសាងនៅកំហុសជាច្រើនមែនទែនជាមួយនឹងរឿងការចាត់ចែងលុយហើយបងប្អូនដែលមកកូរ៉េខ្ញុំផ្ដោតសំខាន់ទៅលើបងប្អូនមកកូរ៉េទេនៅខ្មែរលុយរបស់យើងប្រាក់ខែយើងតិចយើងនៅអាចចាយគ្រាន់តែមកដល់កូរ៉េប្រាក់ខែ1500 2000ហើយ2500ហើយយើងនៅតែអត់សល់លុយអញ្ចឹងខ្ញុំចែកជាកលឹក3សម្រាប់បងប្អូនក្នុងការបែងចែកលុយរបស់យើងដែលយើងរកបានមកធម្មតាកាត់ថ្លៃបន្ទប់ថ្លៃការចំណាយបងប្អូនអីរួចរាល់អស់ហើយគឺប្រាក់ខែដុលហើយអញ្ចឹងខ្ញុំឲ្យបងប្អូនបែងចែកលុយជា3ចំណែកទេអត់ឲ្យច្រើនដូចគ្រូផ្នែកហិរញ្ញវត្ថុផ្សេងៗទេអានេះគឺជាការចែកម្លែកតិចតួចមួយសម្រាប់ធ្វើម៉េចឲ្យបងប្អូនធ្វើការហើយហត់នឿយហើយយើងមានលុយសម្រាប់ចំណាយហើយយើងសល់លុយមួយចំណែកដែលយើងអាចយកទៅប្រើការបានអញ្ចឹងខ្ញុំឲ្យបងប្អូនចែកចំណែក50%ឬក៏40%សម្រាប់ខ្ញុំឲ្យតែ40%បានហើយ40%សម្រាប់ចំណាយចាំបាច់ចំណាយប្រចាំថ្ងៃរបស់យើងមិនថាយើងចាយវានៅក្នុងការរស់នៅក្នុងប្រទេសកូរ៉េក៏ដោយការដែលយើងផ្ញើលុយទៅខ្មែរក៏ដោយអញ្ចឹងឲ្យចំណាយចាំបាច់នេះបងប្អូនបែងចែកជា3មកទី1បើសិនជាបងប្អូនជាប់បំណុលធនាគារតើលុយបំណុលធនាគាររបស់យើងខ្ញុំជឿថាអត់ច្រើនទេមួយខែបង200 300ឬក៏400ទៅតាមហ្នឹងទេអញ្ចឹងបងលុយធនាគារហើយយើងជូនឪពុកម្ដាយរបស់យើងបានឲ្យកាន់តែច្រើនក៏អត់សល់ដែរនេះជាបទពិសោធន៍ហើយបទពិសោធន៍បងប្អូនជាច្រើនទៀតមិនមែនតែខ្ញុំទេអញ្ចឹងបងប្អូនឧទាហរណ៍ថាបងធនាគារ300អញ្ចឹងបងប្អូនជូនពួកគាត់200សម្រាប់ចាយវាខ្ញុំជឿថា200 300គឺគ្រាន់ហើយក្នុងការចាយវាមួយខែពីអ្នកនិយាយតាអត់សល់ច្រើនក៏អត់ខ្វះដែរអញ្ចឹងបើធនាគារ300ជូនពួកគាត់300ទៀត600ប្រហែលអស់7 លានហើយ600បច្ចុប្បន្នអស់ចូល90 ម៉ឺនហើយបើពីមុន600ទៅប្រហែល70 ម៉ឺនហើយឥឡូវថាប្រហែលជិត90 ម៉ឺនហើយអញ្ចឹង90 ម៉ឺនយើងបូកជាមួយនឹងចំណាយយើងនៅកូរ៉េនេះការចាយវាម្ហូបអាហារដើរលេងហូបកាហ្វេមួយខែ40 ម៉ឺនគ្រាន់អត់អញ្ចឹងបើសិនជា90 ម៉ឺនបូក40 ម៉ឺនអស់1 លាន 30 ម៉ឺនអញ្ចឹងប្រាក់ខែជាមធ្យមរបស់យើងខ្ញុំគិតថាកសិកម្មប្រាក់ខែតិចក៏2 លាន 10 2 លាន 20 2 លាន 30ដែរឬក៏បងប្អូនដែលអត់មានម៉ោងថែមសោះកាត់ថ្លៃបន្ទប់ថ្លៃអីហើយបងប្អូនហើយនៅអត់ដល់2 លានអញ្ចឹងបងប្អូនបែងចែកតាមហ្នឹងទៅអញ្ចឹងអស់1 លាន 30នៅសល់ប្រហែលជា1 លានឬក៏90 ម៉ឺនទៀតបងប្អូនត្រូវបែងចែកជា2ទៀតតែខ្ញុំថា40-50%មិញតែឥឡូវបើសិនជា2 លាន 20យើងដល់អស់1 លាន 30ហើយនៅសល់អត់ដល់50%ទេអញ្ចឹងយើងចាយលើសពី50%ហើយអញ្ចឹងលើសពី50%គឺជាបញ្ហាមួយដែរប៉ុន្តែលើស50%តិចតួចអត់អីទេតែមិនបើសិនជានៅសល់40%ហ្នឹងប្រហែលជា90 ម៉ឺនចុះ90 ម៉ឺនបងប្អូនបែងចែកជា2អានេះខ្ញុំនិយាយតាមការមើលឃើញតាមការយល់ហើយស្ដាប់បទពិសោធន៍បងប្អូនដទៃទៀតណាបងប្អូនអញ្ចឹងបងប្អូនត្រូវបែងចែកជា2ទៀតមួយបើសិនជា90 ម៉ឺនខ្ញុំឲ្យបងប្អូនដល់30 ម៉ឺនសម្រាប់សន្សំចំណាយចាំបាច់ឧទាហរណ៍ថាយើងឈឺឬក៏យើងធ្វើការលុយបន្ទាន់អីណាមួយអញ្ចឹង30 ម៉ឺនហ្នឹងយើងអាចដកបាន30 ម៉ឺនខែហ្នឹងសល់អត់ទៅអីទុកខែក្រោយសល់ទៀតចាំបងប្អូនសរុបបើសិនជាយើងអត់ឈឺយើងអត់ត្រូវការចំណាយអីទេអូខេទុកចុះហើយ60 ម៉ឺនទៀតទុកចំណាយសម្រាប់វិនិយោគខ្ញុំអត់ឲ្យបងប្អូនសន្សំលុយបានតិចតួចយកទៅវិនិយោគដាក់ជាមួយអ្នកនេះនោះទេពាក្យថាដែលសម្រាប់វិនិយោគនេះឲ្យទុកឲ្យបងប្អូនសន្សំរយៈពេលវែង3 ឆ្នាំឬ5 ឆ្នាំអញ្ចឹងទៅហើយមួយខែ60 ម៉ឺនអញ្ចឹងមួយឆ្នាំវា7 លានជាងអញ្ចឹងបើសិន4 5 ឆ្នាំយើងគុណតាមហ្នឹងទៅ
Chẳng lùi ní dương ai xóa tục xâm nhập lùi dương thật tình đấy rồi gọi dương lùi dương phước tia xâm nhập luôn ai vô dương mau có thể dương thầu chạy kịch cứu vì là cụt bọc luôn ai chân ấy nhau thực tia và mán có ai đừng mình nghĩ xóa này nhưng thà nẹp nhau lùi thực tia mà khai một pon pi pon xâm nhập nẹ đề ọt miền cú xá rồi còn nẹ đề miền cú xá hay ạt chạy tục đã chân nhau từ một pon sang nào mình xong mà rồi bằngนี่เหตุต้องจังมาค่ามาชนะผมไปเรียนยืงบุญแผมชนะยังคนดันนั่นเท่จังยังไงติงđấyสมัยครูนไอ้ยังไงครูนไอ้สร้างสองเตี้ยให้หนูไปได้ผมบุญไปเรียนนี่น้องมาชนะแผมชนะเปิดพนันต้องสามแผมตรงใบเชีย30 liên chiên bù chỉ một nâng lùi để dương mà khai xong 30 bên chế dương ai đâu sò thì trên bù châuนี้nó sò lùi mà chnăm tiền chẳng bong bóng ai thực tiệp bạn cรูนไอ้มุ้ยหรือก็บองบองไอ้ติงบานได้ติดด้วย hai bóng ôn phẳng riêng vì sao cái đấy lọc mà vinh dừng xong chẳng tiệt tay đập dừng mà là tí phí dừng ai đằng sau mồm nó từ này kia rút chẳng dừng chui nữa te tịch tuột cả đá bà sân chỉ dừng chọn chui thông đóng xong đuổi hói tục tập lại từ này kia quát rồi có trong thời môi xem đẹp quát sang xong thì quát cứ dừng đọ lôi đầy dừng xong như từ thứ ảo anh nắng ba này tay bập nhau tôi mà khai một con mà khai một con mà khai một con phèm rồi ai quát sang cầm là quát ban sang xong te phết đi chả chẳng video này miền bây giờ nó nhầm lẫn là với bong ôn thử bài chạy lôi chịu bấy mà phía bong ôn chỉ này trăm bảy phải trăm ngày mình tha bong ôn chạy nữa cái mình tha bong ôn phía từ bong từ này kia nó khá máy mình tha bong ôn phía tới chui ở bụng bà đại con cái chỉ này phải trăm khai đi cho nó tiếp đi bong ôn thử bài chạy mà phía đá xem nghiệp chỉ này pi để dương trăm bảy mình thay dương chứ mình thay dương thử ca lôi xem nghiệp riêng là bong bóng đọc mà mình thay bong bóng trong bàn computer cho mèo ý bong bóng ảnh đọc ai chẳng này những bàn hai mũi tiệt chẳng này sau mũi tiệt xem mèo video chẳng bong bóng ọt ai đọc bàn thì mình thay miên bánh nhà na mũi cạt là ham đọc chạy đại cạt chẳng lôi bao dương cứ nó sọt hay bay chạy tại chị bay nâng bán này mày khó chờn video riêng sâu riêng ấy đây bữa sân chỉ cho riêng trên computer ấy xem riêng ấy tôi nhầm vậy mà chẳng nó ai chỉ này để chừng xóm xem cái chỉ này trăm bạch bán này ok hay bữa sân chỉ bong bóng đại miên cầm đặt ấy xế bong bóng ai comment bán á con chờn